ទៅពៀងទឹកបាសត្រឡាចរនងនេះបាទវិជ្ជាមើលដូចគ្រប់បាទបងប្អូនស្លោប្រហើរត្រីដាក់ស្បៃបានមានទៅពាំងលឹបតឡាចទឹកបាសហើយនឹងរនោងបាទពុកម៉ែបងប្អូនអស់គ្នាសន្លោប្រហើបាទដាក់ទៅពាំងមុនដើម្បីឲ្យទៅពាំងសាមនេះគឺទៅពាំងរសៃផ្អែមនេះបាទបងប្អូនអស់គ្នាមកតាមមកដាក់ប្រហុកប្រហុកបាននេះប្រហុកបានណាស្រស់ជ្រុងមកគឹបទឹកប្រហុកបានតែគឺមានអាប្រាប់ច្រោះគេប៉ុនយើងក្រមិនទាន់មានអញ្ចឹងគឺក្រោយទៀតបាទសំខាន់គឺឆ្ងាញ់លើនេះលេងហើយមកដល់ហើយតាន
ាច់ជ្រូកផងសាច់ត្រីផងបានសាច់ត្រីលើស្បាយសាច់ជ្រូកបន្ថែមតិចៗមកបាននេះគឺស្លប្រហើរបងប្អូនភ្លើបឈ្ងុយតិចៗបាទឈ្ងុយប្រហុកសួស្តីបងប្អូនអស់គ្នានេះបាទឃើញឯក្រៅពេលទឹកត្រីទឹកស្អ៊ីវយើងអំបិលវាជេងអីទេបាទនៅប្រឡងអីស្ករហ្នឹងគ្រឿងមានណាស្រែស្រែហ្នឹងបាទអើយមហូបបាទហើយទៅពាំងកាប់ពីស្រែមកទេបាទហើយគ្រឿងតិចអីមិនខ្ទឹមសុទ្ធតែធម្មជាតិរបស់បាទអត់មានអីគីមីទេបងប្អូនកន្លែបាទមានរនោងមានតឡាចបាទមានលបាសបងប្អូនអត់មានបាទមានដាក់ផ្លែដែលបាក់ផ្អយនេះដាក់ផ្លែដែលផ្អយមានផ្អយបាទគុំសាទៀតគឺអត់ហូបក្រោយបាទនៅលើក្បាលនឹងស្អំបាទមានធុំខ្លាញ់ហុកអត់បាទលើបមកពុះទៀតតែដល់នេះទៅមិនតាមខ្ញុំទៅបាទប្រឡេធម្មជាតិសុទ្ធបាទប្រឡេណាបងប្អូនតែមិនគេទៅទៅឃើញព្រៃមកសាក់ភ្លក់មកបាទឥឡូវប្រពន្ធវាស្លោខ្ញុំទៅភ្លក់ឆ្ងាញ់ប៉ុណ្ណាមានឈ្ងុយអត់បាទសាក់មើលសិនអូបាទឆាញ់មែនបាទផ្លែធំជិតសុទ្ធលើប